សហភាពអឺរ៉ុបជំរុញឲ្យសមាជិកអាស៊ានគោរពសិទ្ធិមូលដ្ឋាននិងសិទ្ធិនយោបាយ។អ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិស្នើឲ្យរដ្ឋាភិបាលពិចារណាអំពីការរੂសរើផ្ទះបណ្ដេតទឹក។ស្ថាបនិកគណៈបកបេះដូងជាតិសម្រាប់បដិងរឿងជុំបង្គាទៅតុលាការកម្ពុជា។ រងការអភិរក្សសត្វព្រៃកម្ពុជាលេខអត្តសញ្ញាណលួងចំនួន51ក្បាលរួមនឹងពលមានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនពលមានពុសដាបាទលោកលោកស្រីកញ្ញាជាទីមេត្រីការគោរពសិទ្ធិជីវលឋានរបស់ប្រជាពលរដ្ឋនឹងការចូលរួមនៅក្នុងសកម្មភាពនយោបាយដោយស្មារតីភាពគ្នា គឺជាប្រធានបတ်មួយដ៏សំខាន់ក្នុងចំណោមប្រធានបတ်ផ្សេងៗទៀតដែលគេបានលើកយកមកជជែកនៅក្នុងកិច្ចប្រជុំកម្ពូលអាស៊ីអឺរ៉ុបរយៈពេល2ថ្ងៃកាលពីថ្ងៃទី25និងទី26ខែវិច្ឆិកាក្រមអ្នកវិភាគអះអាងថាសហភាពអឺរ៉ុបនឹងមិនបន្តដៃឲ្យកម្ពុជាដែលកំពុងដឹកនាំប្រទេសបែបជិះសេះលេងដៃតទៅទៀតហើយពួកគេថាអឺរ៉ុបនឹងដាក់ទនកម្មបន្ថែមទៀតបើសិនជាមិនឯកណាំកម្ពុជា បានង like ៀមមកគោរពសេចក្តីសម្រាប់រួមនៅក្នុងកិច្ចប្រជុំអាស៊ាននោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញបព័ន្ននេះក្រុមនៃវិភាសង្គមឋារដ្ឋភិបាលកម្ពុជាលហ៊ុនសែននៅក្នុងបន្ទោះបន្តស្ថានការណ៍នយោបាយខ្លះនៅក្រៅពីបានដឹកនាំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលេខ13នេះដើម្បីទាញយកផលប្រយោជន៍សេដ្ឋកិច្ចនិងនយោបាយពីសហភាពអឺរ៉ុបអ្នកខ្លោមើផ្នែកអភិវឌ្ឍសង្គមអតីតសេនស៊ូរីសំដែងសក្តិទ្ធិនិយមថារដ្ឋភិបាលនឹងផ្លាស់ប ប <OR> ើយនឹងមិនតូតតុនតរប់ចាំខ្លាំងដូចមុននោះទេដើម្បីស្ដារមុខមាត់របស់ខ្លួនផងនិងដើម្បីបញ្ជាតុនកម្មពីសាភាករបអរ៉ុបនិងអាមេរិកផងលោកប្រធានសេនចូរីបន្តថានថាបើសិនជារដ្ឋាភិបាលនៅតារឹងតតឹងទៀតនោះរដ្ឋាភិបាលនឹងមិនកិច្ចផុតពីតុនកម្មបន្ថែមពីសាភាករបអរ៉ុបនិងអាមេរិកឡើយខ្ញុំគិតថាតិចឬច្រើនដំណាក់កាលនេះគាត់ជិមានការអនុវត្តទៅតាមសេចក្តីខ្លាំងចាររួមនោះហើយក៏ប៉ុន្តែកម្រិតបណ្ណានោះយើងមិនទាន់ដឹងទេប៉ុន្តែខ្ញុំ ជាម ien សុទ្ធិទេធនិយមថារដ្ឋអភិបាលនឹងពិចារណានៅក្នុងការយកសេចក្តីលាយការរួម៣ចំណុចនេះយកមកដើម្បីជាគោលយ៉ាងអីណាក៏រដ្ឋអភិបាលមានហេតុផលនៅក្នុងការយកសេចក្តីលាយការនេះយកមកដើម្បីពធុវដ្ឋអធិស្ថានភាពយោបាយកម្ពុជាដែរប្រហែលជាលើកមុនររលេះអីដើម្បីពធុវដ្ឋអធិស្ថាននេះមានហើយមានមានសេចក្តីលាយការរួមជាគោលនេះយើងអាចបញ្ញាញទៅមកទេជាក្នុងអរជាថា join តាមសេចក្តីថ្លែងការណ៍រួមនៃការប្រជុំអាស៊មលើកទី13រដ្ឋាភិបាលបាននឹងត្រៀមនៅក្នុងការកែសម្រួលនៅក្នុងការគ្រប់ស្រពសិទ្ធិមនុស្សវិជាតបតៃអីខ្ញុំគិតថាវាជាសញ្ញាមួយដែលល្អបាទការលើកឡើងរបស់នៃវិភាកនេះនៅក្រៅពេលកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបបានបញ្ចប់កាលពីថ្ងៃទី26ខែវិច្ឆិកាកិច្ចប្រជុំតាមអនឡាញរយៈពេល2ថ្ងៃគឺថ្ងៃទី25និងថ្ងៃទី26 បានប្រកាសលទ្ធផលដោយជិញសេចក្តីថ្លែងការណ៍រួម៣សំខាន់សំខាន់គឺទី1សេចក្តីថ្លែងការណ៍ប្រធានអង្គប្រជុំអាស៊ីអឺរ៉ុបលើកទី13ទី2សេចក្តីថ្លែងការណ៍ទីក្រុងភ្នំពេញស្ដីពីការស្ដារសង្គមសេដ្ឋកិច្ចឡើងវិញក្រោយពីជំងឺកូវីដ -19 និងទី3ឯកសារសកម្មភាពអនាគតស្ដីពីការតបភ្ជាប់អាស៊ីអឺរ៉ុបជាដើមលើសពីនេះក្រុមមេដឹកនាំអាស៊ីអឺរ៉ុបក៏បានគូបញ្ជាក់ពីទូនន័យដ៏សំខាន់របស់ប្រព័ន្ធអង្គការសហប្រជាជាតិអង្គការអន្តរជាតិនិងអង្គការតំបន់ផ្សេងៗទៀត ក្នុងការរក្សាសន្តិភាពនិងសន្តិសុខសកលជំរុញការអភិវឌ្ឍប្រកបដោយចីរភាពនិងត្រូវប្រកាន់ភ្ជាប់នូវសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋក្រមឯកតងនាំទាំងនេះបានបញ្ញាចិត្តធ្វើការរួមគ្នាដើម្បីសន្តិភាពនិងសន្តិសុខការអភិវឌ្ឍប្រកបដោយចីរភាពដោយផ្អែកលើការគោរពច្បាប់អន្តរជាតិក្នុងនោះរួមទាំងការលើកកម្ពស់និងការការពារសិទ្ធិមនុស្សអនុលោមតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សទាក់ទងនឹងបញ្ហានេះ និវិធិនយោបាយដល់កម្ពុជាទៅនិតរដ្ឋាភិបាលនៅក្រៅប្រទេសលោកកឹមសុខមានប្រសាសកម្មពីថ្ងៃទី26វិច្ឆិកាថាទោះបីជាសក្តិសិទ្ធិសម្រាប់នេះមិនសំដៅចំប្រទេសណាមួយក្តីតែការលើកឡើងនេះត្រូវនឹងស្ថានភាពកម្ពុជាជាងគេដល់កម្ពុជាតែបំ plaign ប្រជាធិបតេយ្យលោកអហាងខាសសាភិបអរ៉ុបនឹងមានចំណងការបន្ទាប់ទៀតដាក់តន្តកម្មទៅលើរដ្ឋាភិបាលលហ៊ុនសែនដោយដល់អរ៉ុបនិងសហរដ្ឋអាមេរិករួមទាំងអាស៊ានបានដាក់តន្តកម្មលើប្រទេសមីយ៉ាន់ម៉ាឬភូមា ដល់គេមិនអនុញ្ញាតឲ្យមេដឹកនាំយោធាមានអងឡង់ចូលរួមក្នុងកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13នេះចា៎មបណ្ដកម្មនៅតែមានមិនអាចអត់ទេបណ្ដកម្មនៅតែមានជាបន្តបន្តទៀតយើងវិនិច្ឆ័យមើលថាហេតុអ្វីបានថាតំណាងកម្មនឹងទីមឿនពីព្រោះលក្ខណ្ឌ GSP ក៏កាន់តែធ្ងន់លក្ខណ្ឌ EBA ក៏នៅតែដដដែលក៏បន្តែខេមទំនឹងសារនយោបាយនៅចម្ពោះលោកហ៊ុនសែនដោយប្រធានអឺរ៉ុបទៀត គឺមិនផុតទេបន្តកម្មប្រសំបើលោកហ៊ុនសែនមិនប្រមវិលទៅការសដារលក្ខណៈណាមួយក្នុងប្រទេសក្នុងជាតិកម្ពុជាហើយនៅពេលស្រែកប្រកាសពឹងរកចឹងដើម្បីការពីអំណាចរបស់គាត់ខ្ញុំសូមបញ្ជាក់ថានិយាយបែបនេះមិនមែនត្រូវធ្វើសត្រូវជាមួយចិនទេប៉ុន្តែតំណងល្អជាមិត្តស្មារមុខជាមួយចិនក៏ប៉ុន្តែមិនគ្មានមូលហេតុអីតែត្រូវធ្វើជាសត្រូវជាមួយនឹងបណ្ដាប្រទេសលោកសេរីតែគេផ្ដោតនៅ ហើយយ៉ាងធំធេងទាំងសេដ្ឋកិច្ចពាណិជ្ជកម្មនិងជំរួយអន្តរដំណទៅដល់ប្រទេសកម្ពុជានឹងជាប្រយោជន៍ដល់ធំធេងរបស់ប្រជាប្រដ្ឋខ្មែរបន្ថែមពីនេះប្រធានក្រុមរក្សាអឺរ៉ុបលោកសាលមីសែលបានបថ្លែងថាទោះបីជាទ្វីបទាំងពីរគឺអាស៊ីនិងអឺរ៉ុបត្រូវចូលរួមដោះស្រាយនឹងស្ដារសេដ្ឋកិច្ចពាណិជ្ជកម្មរួមគ្នាក្រោយពីវិបត្តិជំងឺ Covid-19 និងការចូលរួមប្រយុទ្ធប្រឆាំងការប្រើប្រាស់អាកាសធាតុការគ្រប់គ្រងប្រព័ន្ធជីវៈចម្រុះក្តីក៏ប៉ុន្តែសមាភាកអឺរ៉ុប នៅតាមប្រកាសចំហយ៉ាងមុតមមដល់ដដែលពីគលការសិទ្ធិភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបបង្កើតឡើងកាលពីឆ្នាំ1996ដើម្បីបងើកវេទកាស្តានាគ្នានិងកិច្ចសហប្រតិបត្តិការរវាងទ្វីបទាំងពីរគឺអាស៊ីនិងអឺរ៉ុបកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាសឹមនេះគេធ្វើឡើងរយៈពេល2ឆ្នាំម្ដងគឺម្ដងគេរៀបចំឡើងនៅលើទឹកដីអឺរ៉ុបម្ដងនៅអាស៊ីដល់ឆ្នាំ2021នេះ រដ្ឋបានកម្ពុជាមានឱកាសធ្វើជាប្រធានប្រដូវិនដឹកនាំកិច្ចប្រជុំនេះទោះបីជាយានាកដៅក្រុមនៅវិភាកជាកោថានៅពេលខាងមុខបើសិនជារដ្ឋាភិបាលកម្ពុជាមិនអនុវត្តចក្តីសម្เร็จរបស់កិច្ចប្រជុំកពុលអាស៊ីអឺរ៉ុបឲ្យបានពេញលេងទៅនោះរដ្ឋាភិបាលកម្ពុជាជៀសមិនផុតពីតន្តកម្មរបស់សាភិបអឺរ៉ុបនិងអាមេរិកដោយដើរប្រទេសលោកសេរីទាំងនេះធ្លាប់បានដាក់មកលើរដ្ឋាភិបាលកន្លងមកនោះទេសាភិបអឺរ៉ុបបានដាក់ប្រព័ន្ធអនុក្រឹត្យប៉ុនចំនួន20%ពីកម្ពុជារីអេសហសារអាមេរិក បានដាក់តំណកម្មលើមន្ត្រីក្រក្រក្នុងក្បាយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជាបន្តបន្ទាប់ដោយបង្កត្រួតសម្បត្តិនិងហាមមិនឲ្យមន្ត្រីទាំងនោះជន់ទឹកដីសារ៉ាក់អាមេរិកជាដើមខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធាននីវ៉ាស៊ីនតោនបាទលោកនាយកញ្ញាគតិមន្ត្រីអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន5រូបស្នើឲរដ្ឋាភិបាលពិចារណាអំពីការបញ្ជាឲ្យរស់រើផ្ទះបណ្ដែតទឹក នឹង activities នៅតាមដងតលេក្នុងរាជធានីភ្នំពេញនឹងខេត្តកណ្ដាលក្នុងខែមិថុនាឆ្នាំ2021ដែលក្នុងនោះមានទាំងគ្រូសាខ្មែរនិងគ្រូសាសហគមន៍ជំនឿជាតិវៀតណាមសํานាននេះធ្វើឡើងតាមរយៈលិខិតរួមគ្នាមួយផ្ញើទៅលោកសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃកាលពីខែទី27ខែកញ្ញាឆ្នាំ2021ក៏ប៉ុន្តែទៅនឹងត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី26វិច្ឆិកាម្សិលមិញអ្នករីកាពិសេសរបស់អង្គការសហប្រជាជាតិទាំងនោះ បានលើកឡើងនូវសំណួរស្ដីពីការការពារសិទ្ធិកសាដែលរងផលប៉ះពាល់ពួកគាត់មើលឃើញថាការបញ្ជាឲ្យរុះរើដោយពុំមានការពិគ្រោះយោបល់ជាមួយនឹងប្រជាពលរដ្ឋពុំមានការជួលដំណឹងពុំមានការផ្ដល់នូវជំរើសផ្សេងនៅក្នុងកន្លែងស្នាក់នៅហើយពុំមានការផ្ដល់នូវដំណោះស្រាយសមស្របណាមួយសម្រាប់កសាដែលរងផលប៉ះពាល់ប្រមាណ700កសានៅក្នុងរាជធានីភ្នំពេញបន្ទាប់ពីពួកគេបានចែងប័ណ្ណបញ្ជាឲ្យរុះរើកាលពីថ្ងៃទី2ខែមិថុនា លិខិតដោះដាល់បានឲ្យដឹងទីថាអាជ្ញាធរខេត្តកណ្ដាលខេត្តកំពង់ចាមនិងខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី10ខែមិថុនាកន្លងទៅបានបញ្ជាក់ថាផ្ទះបណ្ដេតតึกក៏ត្រូវបានហាមឃាត់មិនឲ្យកាត់មេតនៅដំបន់របស់ពួកគេគ្រប់ក្រៅនោះដែរកាលពីថ្ងៃទី15ខែមិថុនាអាជ្ញាធរខេត្តកណ្ដាលបានຈັດវិធានការរុះរើផ្ទះបណ្ដេតតึกនិងបាយចិញ្ចឹមត្រីដែលប៉ះពាល់ដល់គ្រួសារមួយចំនួនដោយពមមានបញ្ជាក់អំពីទួលេខដែលត្រូវបានផ្លាស់ទីដោយគ្មានសំណង រដ្ឋាភិបាលកម្ពុជាមិនទាន់បានឆ្លើយតបនឹងលិខិតនោះទេចាប់តាំងពីបានជិះលិខិតនៅថ្ងៃទី27ខែកញ្ញាកន្លងមកអ្នករាយការណ៍ពិសេសដែលបានចោទហត្ថលេខារួមគ្នាលើលិខិតនេះរួមមានអ្នករាយការណ៍ពិសេសស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវីតិតមុនតបុនអ្នករាយការណ៍ពិសេសស្តីពីស្ថានភាពសិទ្ធិមនុស្សរបស់ជនក្នុងគ្របរូបនិងស្តីពីសិទ្ធិទទួលបានលំនៅឋានសមរម្យអ្នករាយការណ៍ពិសេសស្តីពីបញ្ហាជនជិះដាងភៀតតិច នឹងអ្នករាយការណ៍ពិសេសស្ដីពីភាពក្រីក្រខ្លាំងបាទលោកដានៀងកញ្ញាចទីមត្រីលោកដានៀងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាសុនតុនសហរដ្ឋអាមេរិកស្ថាបនិកគណៈបបេះដូងជាតិសម្រាប់ប្តឹងទៅតឡាការកំពូលនៅថ្ងៃទី26ខែវិច្ឆិកា ពាក់ព័ន្ធនឹងក្រសួងមហាផ្ទៃມັນយល់ព្រមអាចចុះបញ្ជីផ្លូវការឲ្យគណៈបកនេះធ្វើសកម្មភាពនយោបាយអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រមានថាបើក្រសួងបកស្រាយវិញគឺស្ថាបនិកគណៈបកបេះដូងជាតិនឹងត្រូវជាប់គុកបាទវិរដ្ឋធិនីវ៉ាសុនតុនលោកយុវសមានរាជការជុំវិញព័ត៌មាននេះគណៈបកបេះដូងជាតិលើកឡើងថាការសម្្រាច់ប៉ណ្ដឹងទៅតុលាការកម្ពុជានេះគឺជាការស្វែងរយទ្ធិធ្ងរតាមច្បាប់ ព្រោះគណៈបកយលថាការសម្រេចរបស់ក្រសួងមហាផ្ទៃដែលបានជុះបញ្ជីឲ្យនោះมันបានឈលលើអងនិងអងច្បាប់ស្ថាបនិកគណៈបកបដងជាតិលោកសៀមភ្លុកបញ្ជាក់ក្នុងពីបណ្ដឹងនោះថាគណៈបកបដងជាតិបានដាក់ពាក្យស្នើសុំជុះបញ្ជីកាលពីថ្ងៃទី9កក្កដាទៅក្រសួងមហាផ្ទៃហើយក្រសួងបានទីមទីឲ្យកែសម្រួលលក្ខន្តិកៈចំនួន3លើកហើយគណៈនេះតែងតែធ្វើតាមការណែនាំប៉ុន្តែក្រសួងមិនបានជូនដំណឹងពីឆ្នាំមេដៃនោះទេ គ <_an> ណៈបកនេ mm -hmm. <_an> ះបានតតថាទីបញ្ផុតក្រសួងបដិសੈតចុបញ្ជីឲ្យគណៈបកបដងជាតិដោយសំអាងហេតុថាមានការបដិទ្ធមេដៃចំនួនខ្លាញ់ម្លំអតសញ្ញាណបុគ្គលការបដិទ្ធមេដៃធ្វើឲ្យខូចគុណភាពដើម្បីបង្កើនបរិមាណចំនួនអ្នកគ្រប់គ្រងនិងលក្ខន្តិកៈគណៈបកផ្ទុយនឹងច្បាប់ស្តីពីគណៈបកនយោបាយ ពីបិបណ្ដឹងនោះបញ្ជាក់ទៀតថាការប្តឹងនេះគឺដើម្បីសុំឲ្យតុលាការកំពូលចេញសាលដីកាបង្គាប់ទៅក្រសួងមហាផ្ទៃឲ្យចុះបញ្ជីជូនគណៈបកបដងជាតិលោកសៀមភ្លុកប្រពតជុអាស៊ីសេរីក្រោយដាក់ពីបណ្ដឹងថាការស្រាវជ្រាវប្តឹងនេះគឺគណៈបកបដងជាតិបំពេញកតាបកិច្ចខ្លួនតាមនីតិវិធីលោកបន្តថាបើតុលាការពិនិត្យពិចារណាតាមអង្គហេតុនិងអង្គច្បាប់លោកមានសង្ឃឹមជានិច្ច ពន្តែបើតុលាការជំនិះពិចារណាតាមអតិពុទ្ធនយោបាយលោកមានសង្ឃឹមសង្គមតិចទួចណាស់ទោះបីយ៉ាងណាលោកនៅតែជឿជាក់ថាតុលាការនិងអ្នកនយោបាយពព្វពន់នឹងពិចារណាអនុញ្ញាតឲ្យគណៈបវេដុងជាតិបានចុះបញ្ជីតាមសំណើដោយតំកល់ប្រយោជន៍ជាតិជាធំការសម្រេចរោគយុតិធធតាមផ្លូវតុលាការរបស់គណៈបវេដុងជាតិនៅពេលនេះក្រ ாய் ពីលក្រសួងមហាផ្ទៃសម្រេចមិនចុះបញ្ជីឲ្យគណៈបវេដុងជាតិ ដោយចោតប្រកាសថាគណៈបកបានបន្លំស្នាមមេដៃអ្នកគាំទ្រនិងស្នាមមេដៃខ្លះខូចគុណភាពកាលពីថ្ងៃទី8ខែវិច្ឆិកាកន្លងទៅជំនវិញករណីនេះវិទ្យុ IC សេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យกระทรวงហាពេទ្យលោកខ িউ សុភ័ក្របានទេនៅថ្ងៃទី26ខែវិច្ឆិកាទោះបីជាយ៉ាងណាលោកខ িউ សុភ័ក្រធ្លាប់បានប្រាប់ផ្សាយបរិមានក្នុងស្រុកដោយលោកប្រមានលោកសៀមភ្លុកថាបើกระทรวงប៉ឹងបោកវិញប្រជាជាប់គុក អ្នកនាំពាក្យដដាលបន្តចូលប្រកាសថាគណៈបកបិដងជាតិមានជាប់ពាក់ព័ន្ធคล้ายម្លំสนามមេដៃដែលដាក់មកក្រសួងមហាផ្ទៃស្នើសូមជុះបញ្ជីគណៈបកជុំវិញការประเมินបែបនេះរបស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនេះលោកសៀមភ្លុកយុលថានេះជាការគម្រាមកំហែងបំផុតបំផុតស្មារតីអ្នកនយោបាយដែលមានទស្សនៈនយោបាយផ្សេងគ្នា លោកម people... is really ិនថែមថារដ្ឋាភិបាលគួរគិតផលប្រយោជន៍ជាតិនិងកិត្តិយសមុខមាត់ប្រទេសឬឆាអន្តរជាតិសំខាន់ជាងការធ្វើទុកបុកម្នេញឬសកម្មជននយោបាយទោចតាចដូចជារូបលោកជំនវិញបញ្ហានេះអ្នកវិភាកនយោបាយបណ្ឌិតសេងសារីយល់ថាការសម្ដែងបង្ហាញទៅតាមលាការរបស់គណៈបកបដងជាតិជាសទ្ធិរបស់គណៈបកដែលចែងក្នុងច្បាប់ស្ដីពីគណៈបកនយោបាយទឧទានាលោកសេងសារីសង្កេតឃើញថាកន្លងមកបើភាគីរដ្ឋាភិបាលសម្ដែងបែបណា ទូឡាការកោសម្ច្រឬកាត់ក្តីមិនខុសពីរដ្ឋាភិបាលបានសម្ច្រនោះទេអំណាចនីតិប្រតិបត្តិជាមួយនឹងអំណាចតុលាការហ្នឹងហាក់ដូចជាមិនសូវជាប្រទាំងប្រទេសគ្នាទេទៅជាមួយគ្នាយ៉ាងរលូនមានតែຄວາມក្រគំត្រគ្នាទៅវិញទៅមកអញ្ចឹងទោះបីគណៈបព្វេគជាតិប្តឹងទៅតុលាការកម្ពុជាក៏ដោយខ្ញុំគិតថាมันទទួលបានផ្លែផ្កាបណ្ឌិតសេនសារីស្នើឲ្យกระทรวงមហាផ្ទៃគូអនុញ្ញាតឲ្យគណៈបព្វេគដងជាតិរោគស្នាមមេដៃអ្នកគ្រប់តរថ្មី មកចំនួនស្នាមមេដៃដែលក្រសួងចោទថាមានបញ្ហានោះដែលនោះគឺជាដំណោះស្រាយល្អដែរស្របពេលការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022កាន់តែខិតចិត្តមុខដល់នេះក្រុមអង្គការសង្គមស៊ីវិលបានស្នើយ៉ាងទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនធានាឲ្យបាននៅលក្ខខណ្ឌអបពរមាចំនួន6ចំណុចដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ ចំណុចទាំងនោះមានជាអាចបង្កើតបរិយាកាសនយោបាយសេរីធានាសទ្ធិនយោបាយនិងសទ្ធិបោះឆ្នោតកែសម្រួលសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបោធានាឯកភាពនៃអំណាចតឡាកានិងកងកម្លាំងប្រដាប់អាវុធព្រមទាំងធានាការអនុវត្តទូនេទីដោយសេរីរបស់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយជាដើមខ្ញុំយុនសាមៀនវត្ថុអេស៊ីសេរីប្រវត្តិនិវ៉ាសវ៉ាស៊ីនតោន បានលោកអ្នកនាងកញ្ញាជាទីមេត្រីចំណាយនៅអភិសាសាននេះវិញអញ្ញាធរស្រុកឆែបខេត្តព្រះវិហារបានជូនដំណឹងប្រាប់ប្រជាពលរដ្ឋចំនួនស្រុកនិងពលរដ្ឋចំនួន6ឃុំឲ្យផ្អាកធ្វើកសិកម្មលើដីដាររដ្ឋាភិបាលផ្ដល់សិទ្ធឲ្យក្រុមហ៊ុនស្គរអង្គជិនវិនិយោគពលរដ្ឋដែលជួលដីពីអញ្ញាធរធ្វើកសិកម្មក្នុងបរិវេណក្រុមហ៊ុនជិនបានទៀមទាត់ឲ្យអញ្ញាធរបង្ហាញមូលហេតុច្បាស់លាស់ជុំវិញរឿងនេះ គរបាលរដ្ឋចំណុលស្រុករពានគ្រូសាមកពីខេត្តបាត់ដំបងស្ទឹងត្រែងកំពង់ចាមនិងខេត្តកំពង់ធំជាដ ாம் ដែលបាននាំគ្នាទៅជួលដីពីអាជ្ញាធរខេត្តព្រះវិហារដើម្បីដាំស្រូវនិងដំឡូងមីស្ថិតនៅក្នុងតំបន់ដីសម្បទានសេដ្ឋកិច្ចក្រមហ៊ុនចិនហេងហ្វូស្នើឲ្យអាជ្ញាធរខេត្តព្រះវិហារប៉ុនយល់ឲ្យច្បាស់ជំនវិញបម្រាមថ្មីនេះព្រោះពួកគាត់បានចំណាយលុយជាច្រើនដើម្បីជួលដីនោះក្រមប្រតិបត្តិបញ្ជាក់ថា បូកគាត់មិនចង់ឲ្យដីទំនេរចូលនោះទេក្រមព្រះវិជីវរដ្ឋទាំងនោះអះអាងថាដីដែលក្រុមហ៊ុនចិនផ្អាកដំណើរការត្រូវបានព្រះវិជីវរដ្ឋជាច្រើនគ្រួសារជួលបន្តពីអាជ្ញាធរខេត្តព្រះវិហារក្នុងមួយហិកតាតម្លៃចន្លោះពី350000រៀលទៅ600000រៀលតាមទីតាំងដែលជាក់ស្ដែងពលរដ្ឋរស់នៅឃុំឆែបលុកសាំងសឹមឲ្យដឹងនៅថ្ងៃទី26ខុជកាថាពួកលោកមិនជំទាស់ទេប្រសិនបអាជ្ញាធរចង់ប្រោសប្រាសដីទាំងនោះជាប្រយោជន៍ជាតិ ឬក៏ប្រកលជូនក្រុមហ៊ុនវិញក៏ប៉ុន្តែបើដកហូតដីទាំងនោះជួលបន្តទៅឲ្យអ្នកមានអំណាចពួកលោកនឹងមិនសុខចិត្តឡើយលោកថាគ្រួសារលោកបានជួលដី២អាញាធោ10ហិកតារយៈពេល២ឆ្នាំមកហើយដោយក្នុងមួយហិកតាតម្លៃ35000រៀលអាញាធោណាក៏ដោយបើសិនជាដកឲ្យទៅឬដូចជាអ្នកមានណាមួយអុកញ្ញាណាមួយហ្នឹងឯងដកពីពួកខ្ញុំទៅឲ្យអ្នកអស់នោះគឺពួកខ្ញុំ អត្រោមនេះខ្ញុំឡើងទៅវាវិញហ្នឹងហើយហើយបើសិនជាដីនឹងដកຕົកខ្ចោលតែមេក៏ពួកខ្ញុំអត់ត្រោមនឹងទៅជិតពួកខ្ញុំខ្ញុំធ្វើថៃអត់ឲ្យដីនៅតែមេលុះត្រាតែគមហ៊ុនគេដកវាមានជំរងដំនេះដំនោះអាហ្នឹងពួកខ្ញុំអាចបកគុលបានមកអាហ្នឹងជាសិទ្ធិរបស់រដ្ឋធម្មបាលគាត់ចំណាយប្រជាពលរដ្ឋចំណូលសុកម្នាក់ទៀតនោះនៅឃុំឆែបមួយគឺលោកស៊ុំយឹមលោកសងសាយថាអញ្ញាធោទធ្វើបែបនេះដើម្បីយកដីរពព័ន្ធហិតាជួលតែឲ្យបកគុលមានអំណាចដោយមិនខ្វល់ពីជីវភាពរបស់ប្រជាពលរដ្ឋឡើយ លោកថាបសិនបាអាញាធោហាមប្រជាប្រដ្ឋมันអត់ធ្វើកសកម្មអាញាធោគួរតែអានវត្តទាំង3ស្រុកពុំមែនតែសុខឆែបបែបនេះឡើយ ហើយថាងថាវាមានមូលហេតុបើថាខត់មិនអោយឈូសឆាយភ្ជួរក្នុងដីក្រុងភ្នំពេញទេមូលហេតុអីបានមិនអោយគេធ្វើទុកដីចោលទំនេរធ្វើអីហើយបើហាមខត់វាត្រូវមានមូលហេតុវាមានមូលហេតុបោះវាបានត្រូវហាមខត់កើតនឹងខាងណាយកឬខាងណាមិនយកយ៉ាងម៉េចមូលហេតុអីហើយបើទុកដីនឹងទុកសម្ដុកស្មៅចោលធ្វើអីវាមានរីចចម្រើនតាណាឲ្យពាជ្ញាបរដ្ឋធ្វើទៅវិថៃដីណាដីតាណាយកដីទៅរួចប្រកាសកម្មរបស់ក្រមបូរដ្ឋនេះកើតមានឡើងក្រោយពីដាអាញាធិបតេយ្យថោកឆ ប្រពរតរស់នៅក្នុងភូមិចំនួន17ក្នុងឃុំទាំង6របស់ស្រុកឆែបដោយហាមិនឲ្យពរតធ្វើកសិកម្មឬឈូសឆាយដីក្នុងបរិវេណក្រមហ៊ុនស្កអំពើចិនដែលទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលវិទ្យុអស៊ីសេរីនៅភូមិតនអាចតកតងសុំការបំភ្លឺអំពីរឿងនេះពីអភិបាលស្រុកឆែបលោកសុកសានតារានិងអ្នកណោមពាកសាលាខេត្តព្រះវិហារលោកយ៉ងកំហឿងបានដល់ឲ្យទីនៅថ្ងៃទី26វិច្ឆិកា ដោយទូលសັບហៅចូលច្រានដងតែគ្វីអ្នកទទួលរីអែតំណាងក្រុមហ៊ុនស្កអំពៅចិនថេងហ្វូក៏វត្ថុអសីសេរីមិនទាន់អាចធាតងបានដែរប៉ុន្តែអភិបាលរងស្រុកឆែបលោកអ៊ុនសុផលបានថ្លែងនៅក្នុងលិខិតនោះថាសក្តិដៃសម្ដែងនេះក្រោយពីមានកិច្ចប្រជុំវិភាសាស្ដីពីលទ្ធផលការចុះពិនិត្យនិងវិតម្លាយលើការអនុវត្តក្រុមហ៊ុនសម្បត្តិនសេដ្ឋកិច្ចក្រោមការដឹកនាំរបស់រដ្ឋលេខាធិការក្រសួងកសិកម្មលោកអ៊ុងសំអាត លោកថាអញ្ញាធោស្រុកតទួលព័រមានថាពលរដ្ឋរស់នៅក្នុងឃុំចំនួន6គ្រូភួដីធ្វើកសកម្មស្ថិតនៅក្នុងការដ្ឋានក្រុមហ៊ុនស្កអង្ពើចិនដើម្បីព្រោះស្រូវនិងដាំដំឡូងមីជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកប៉កសុភ័ណ្ឌជំរុញឲ្យអញ្ញាធោត្រូវផ្សព្វផ្សាយនិងបង្ហាញមូលហេតុច្បាស់លាស់ដើម្បីឲ្យពលរដ្ឋជ្រាបច្បាស់ព្រោះក្រុមហ៊ុនចិនបានផ្អាកដំណើរការសង្វាក់ផលិតកម្មរួចទៅហើយ លោកថាមកទួលនឹងពីនេះមានតាអាញាធរសុកឆែប៉ុノះដែលចេញសេចក្តីជួនដំណឹងនេះ ថានៅក្នុងគម្រោងអភិវឌ្ឍនីមួយនីមួយអាជ្ញាធរជាពិសេសរដ្ឋាភិបាលគួរបង្ហាញពលរដ្ឋនឹងឲ្យបានច្បាស់លាស់មុននឹងបន្តផែនការឬក៏ផ្ទៃទៅឲ្យក្រុមហ៊ុនដីបន្តពីក្រុមហ៊ុនមួយបានខ្វៃធនទៅណាមានការដកស្រាយវិវាទនឹងឲ្យបានសម្រុងអាចទទួលយកបានទាំងបុជីវរទាំងអាជ្ញាធរបានក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចហេងហ្វូ តទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលលើផ្ទៃដីទំហំជាង40000ហិកតានៅខេត្តប្រវៀជាតាំងពីឆ្នាំ2011ដើម្បីវិនិយោគតាមអង្គនៅកៅស៊ូប៉ុន្តែក្រុមហ៊ុននេះបានផ្អាកដំណើរការសងវៈផលិតកម្មជាង2ឆ្នាំមកហើយគណៈកលងមើលប្រជាប្រដ្ឋមូលដ្ឋានជាពិសេសជួនចិត្តដើមភេតតិគុយបានស្នើរដ្ឋាភិបាលឲ្យហូតដីពីក្រុមហ៊ុននិងផ្ដល់ជាកម្មសិទ្ធិជូនដល់សហគមន៍របស់ពលរដ្ឋវិញ បានលោកនាងកញ្ញាចទីមត្រីលោកនាងកំពុងតាមបានស្រាប់ការផ្សាយរបស់វិទ្យុអធិត្រីទីក្រុងធានីវ៉ាសនតុនថារដ្ឋអាមេរិកកម្មវិធីផ្សាយរបស់វិទ្យុអធិត្រីផ្សាយតํานារគ្នាតាមរយៈរលកធរការខ្លីឬ short wave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រ ពេលយុគចាប់ពីម៉ោ7ដុល្លារដល់ម៉ោ8ដុល្លារតាមរយៈរលកធរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង155155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាចិត្តិមត្រីចំពោះនៅខេត្តបាត់ដំបងអរណ៎វិញមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់អញ្ញាធោខេត្តបាត់ដំបងនិងខេត្តបៃលិនថា បានបង្កើនការរិទ្ធិបិទ្ធសិទ្ធិសេរីភាពពួកគេខ្លាំងធ្វើឲ្យពិបាកបំពេញការងារឲ្យបានពេញលេញប្រតិកម្មរបស់សង្គមស៊ីវិលនេះធ្វើឡើងក្រោយពីដាក់អញ្ញាធិបតេយ្យខេត្តទឹកទីនេះបានតម្រូវឲ្យសង្គមស៊ីវិលដាក់លិខិតសុំអនុញ្ញាតក្នុងពេលចុះអបរំកាយុឌឹងផ្សេងផ្សេងដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលខុសពីការណែនាំរបស់ក្រសួងមហាផ្ទៃបានភិរដ្ឋទីនីវ៉ាស៊ីនតោនអ្នកស្រីសូជីវីរាយការណ៍ជំនួញពព័រមីនេះមន្ត្រីសង្គមស៊ីវិលរិះគន់ថាអញ្ញាធិបតេយ្យធ្វើបែបនេះ ជាការរដ្ឋប័ត្រសេរីភាពបំពេញការងាររបស់សង្គមស៊ីវិលដែលធ្វើឲ្យខូចប្រយោជន៍របស់ប្រជាពលរដ្ឋនិងជាការដោះចាកកាន់តែឆ្ងាយពីគន្លងប្រជាធិបតេយ្យមន្ត្រីសម្របសម្រួលសមាគមការពីសុធិមនុស្សខេត្តមាត់ដំងនិងខេត្តប៉ៃលិនលោកយិនមេងលីរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាមួយរយៈចុងក្រោយនេះសេរីភាពបំពេញការងាររបស់លោកនៅខេត្តជាប់ព្រំដែននៃប្រទេសថៃទាំងពីរនេះ កាន់តែរួនតូចជាពិសេសនៅពេលចុះអបរំការយល់ដឹងអំពីបញ្ហាផ្សេងៗដល់ប្រមូលរដ្ឋនៅក្នុងមូលដ្ឋានគឺមានការលំបាកខ្លាំងជាឧទាហរណ៍កាលពីថ្ងៃទី24ខែក ვი សិកាមេឃុំតាក្រៀមលោកអឹមប៊ូលូមិនឲ្យលោកចុះផ្សព្វផ្សាយការយល់ដឹងអំពីហានិភ័យនៃការធ្វើចំណាក់ស្រុកខុសច្បាប់ទៅដល់ប្រជាពលរដ្ឋដែលនឹងមានចំនួនប្រមាណ30អ្នកចូលរួមនៅក្នុងភូមិអណ្ឡុងស្វាយឃុំតាក្រៀមនោះទេលោកបានតបថាមេឃុំរូបនេះ រំរើឲ្យលោកធ្វើលិខិតសុំអនុញ្ញាតដាក់ជូនអាញាធិបតីមុនសិនទើបលោកចុះបំពេញការងារបានហ៊ុនហ៊ុនណាហ៊ុនហ៊ុនណាហាក់បែបដោយជាភូមិឃុំស្រុកនឹងជាកម្មសិទ្ធិរបស់គណៈបកអញ្ចឹងខ្ញុំមានការសោកស្ដាយណាបាទសម្ដីនឹងជាការពិតពេលដែលយើងតាក់ទងទៅលោក មេឃុំជឿងបានតាក់ទងតគួតឲ្យឯកសារពាក់ព័ន្ធផ្លូវច្បាប់ទាំងអស់ជូនទៅគាត់គាត់ឲ្យយើងធ្វើលិខិតដឹងជាលិខិតអីទេតែគាត់ឲ្យធ្វើហ្នឹងมันមិនមែនជាលិខិតជូនដំណឹងទៀតគាត់ថាដោយសារតែមេប៉ឥឡូវនេះរົບរឿងគាត់គេសួរថាមានលិខិតសូមអនុញ្ញាតធ្វើសកម្មភាពក្នុងឃុំដែរឬទេអញ្ចឹងតើឃុំនេះជាឃុំរបស់អ្នកណាប៉ធំជឿងអញ្ញាធរអញ្ញាធរធំជឿងប៉តាក់ទងនៅបញ្ហានេះមេឃុំតាក្រៀមលោកអឹមប៊ុនលូ ប្រាប់លោកអ៊ូអ៊ូសេរីថាលោកមិនមានចេតនារារាំងមន្ត្រីសង្គមស៊ីវិលនោះទេក៏ប៉ុន្តែលោកថាការដែលលោកទីមទាបែបនេះគឺធ្វើតាមការណែនាំរបស់មន្ត្រីថ្នាក់ជាតិចុះជួយមូលដ្ឋាននៅឃុំតាក្រៀមតែប៉ុណោះខ្ញុំថាអញ្ចឹងចាំលើកខែក្រោយចុះខែក្រោយគាត់នឹងធ្វើលេខិតជូនដំណឹងមកជាលេខសារផ្ដាល់ទៅឲ្យក្រុមព្រំកាយនេះលោកដាក់ប្រធាននការតម្រឹងមកហើយអញ្ចឹងពួកខ្ញុំពួកខ្ញុំអត់ស្ទើរទេ ក៏ថាសូមអរគុណលោកអសមកក្នុងព្រះជុំសបស្អាងថ្ងៃនេះផងណាគឺដល់ខាងអានហ្នឹងក៏តាមគាត់ធ្វើមិនតន់ទេព្រោះចុះហាត់លើខាវាយសារនៅលោកពធានចំណាយនៅខេតប៉ៃលុនអៃនោះវិញអាញាធរក៏មិនអោយសង្គមស៊ីវិលចុះអបរំកាលយល់ដឹងដល់ពលរដ្ឋដូចគ្នាដែរមន្ត្រីខ្លំមើលការរំលោភសិទ្ធិមនុស្សលោកយិនមេងលីឲ្យដឹងថាកាលពីថ្ងៃទី17ខែវិច្ឆិកា លោកបានតាក់ទងទៅមេឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅដើម្បីចុះផ្សព្វផ្សាយការអបអរម្ពីហានិភ័យនៃការធ្វើចំណាក់ស្រុករួចហើយប៉ុន្តែនៅពេលដល់ថ្ងៃចុះបំពេញការងារក៏ត្រូវខកខានទៅវិញលោកបញ្ជាក់ថាអាជ្ញាធរឃុំស្រុកនិងអាជ្ញាធរខេត្តបៃលិនតម្រូវឲ្យលោកដាក់លិខិតសូមចុះបំពេញការងារជាមុនសិនទើបអាជ្ញាធរអនុញ្ញាតឲ្យធ្វើសកម្មភាពបាន មន្ត្រីសង្គមស៊ីវិលរូបនេះចាត់ទុកវិធានការរបស់អាញាធិបតេយ្យខេត្តទាំងពីរនេះថាជាទង្វើខុសច្បាប់និងជាការដាច់ចាក់ឆ្ងាយពីកំណងប្រជាធិបតេយ្យ ដែលធ្វើឲ្យខូចទៅដល់ប្រយោជន៍របស់ប្រជាពលរដ្ឋយើងสนับสนุนសូមឲ្យធ្វើការពិនិត្យឡើងវិញណាពីព្រោះថាខ្ញុំតបតើលើថាកិច្ចសហការរវាងអង្គការសកលជីវិលនិងរដ្ឋាភិបាលជាដៃគូដែលមិនអាចខ្វះបានបាទអញ្ចឹងហេតុអីបានជាមានការរឹតបន្តឹងទៅលើសេរីភាពក្នុងការជួបប្រជុំឬក៏សេរីភាពក្នុងការបញ្ចេញមតិដែលធានាដោយច្បាប់ជាតិនិងច្បាប់អន្តរជាតិទៅឲ្យកម្ពុជាជារដ្ឋហត្ថលេខីទៀតណែនៃនៃអកតីកាវិញ្ញាសាស្ដីអំពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនេះបាទ លោកចិនមេងលីនិយាយថាការដែលលោកចុះអបរំប្រជាពលរដ្ឋជាប់ខេតព្រំដែនទាំងពីរនេះក្នុងគោលបំណងដើម្បីអបរំពលរដ្ឋឲ្យយល់ដឹងពីហានិភ័យនៃការឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់នៅក្នុងអំឡុងពេលនេះលោកថាការអបរំដល់ពលរដ្ឋនេះដោយលោកសង្កេតឃើញថាមួយរយៈពេលនេះមានប្រជាពលរដ្ឋជាច្រើនបានចាញ់បោកមេខចលនាំឆ្លងដែនទាំងប្រថុយប្រឋានទៅប្រទេសថៃដោយខុសច្បាប់ហើយត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកចំណាយអស់ប្រាក់ធ្វើដំណើរច្រើន ហើយប្រជាជននឹងទិហ៊ានថៃបាញ់ស្លាប់ជាដើមឆ្លើយតបបញ្ហានេះអភិបាលស្រុកសាឡាក្រៅលោកសំសារ៉េតប្រាពវិឈូអាស៊ីសេរីថាលោកមិនចំទាស់នឹងមន្ត្រីអង្គការសង្គមស៊ីវិលចុះអបรมប្រជាពលរដ្ឋនោះទេក៏ប៉ុន្តែលោកថាការហាមឃាត់នេះដោយសារតែសង្គមស៊ីវិលមិនបានជួយដំណឹងទៅដល់អាជ្ញាធរជាមុន យើងហើយនឹងប្រាប់អង្គដឹកក្រុមព្រៀបមុនគេកាងវាសនសកឬវួយកគេៀបចាំអាជ្ញាធរភូមិគុំអញ្ជើញអ្នកពែប៉ុនទៅចូលរួមយ៉ាងមិនចំមិនចឹងហើយដល់ពេលគាត់បាត់ដល់ប្រាប់ភ្លៀបផ្លែដល់ខ្ញុំຖືអីតាន់មិនមែនគេមានអនុញ្ញាតទេមិនឲ្យជូនទៅនឹងដាក់តាមនីតិទិដ្ឋរដ្ឋបាលស្របពូទៅបងចុំវិញរឿងនេះប្រជាបរតនៅខុំស្ទឹងត្រង់លោកស្រីអោមសំអុលថ្លែងថា ចំណោមនៅស្រុកសាឡាក្រៅអាញាធរតាំងតែបង្កការលំបាក់ដល់សង្គមស៊ីវិលក្នុងការចុះអបរំកាយល់ដឹងផ្សេងផ្សេងដល់ប្រជាពលរដ្ឋជាប្រចាំលោកស្រីសោកស្ដាយនិងទង្វើរបស់អាញាធរបែបនេះថាជាការដែលមិនជួយគិតគូរដល់ប្រយោជន៍របស់ប្រជាពលរដ្ឋលោកស្រីបន្តថែមថាការអបរំរបស់សង្គមស៊ីវិលមានប្រយោជន៍ច្រើនដល់ពលរដ្ឋជាពិសេសធ្វើឲ្យពួកគាត់មានការយល់ដឹងពីហានិភ័យនៃការធ្វើចំណាក់ស្រុកដោយខុសច្បាប់ហើយខ្ញុំអត់ចង់ឲ្យអាញាធរគាត់គិតអញ្ចឹងហ៎ចង់ឲ្យ ឲ្យប្រជាជននឹងដឹងច្បាស់ទៅប្រជាជននឹងគ្រប់ច្បាប់យើងនឹងវាអស់បញ្ហាហើយឲ្យមានស្ថិរភាពនៅក្នុងភូមិឃុំបាទសណ្ដាប្រជាប្រព័ន្ធដឹងច្បាស់ឆានអភិបាលខេត្តបាត់ដំបងដែលទើបតែកាន់តំណែងថ្មីលោកសុកលូប្រាប់វិទ្យុអាស៊ីសេរីថាអាញាធិការខេត្តមិនបានរដ្ឋតបិដ្ឋមន្ត្រីសង្គមស៊ីវិលចុះបំពេញការងារនៅតាមមូលដ្ឋាននោះឡើយលោកបញ្ជាក់ថាក្រោយពីបានទទួលដំណែងនេះលោកនឹងណែនាំដល់មន្ត្រីក្រមអវាទឲ្យបញ្ឈប់ បំរើឲ្យសង្គមស៊ីវិលសមច្បាប់ក្នុងពេលចុះអប់រំពលរដ្ឋឬបំពេញការងារនៅតាមមូលដ្ឋានតទៅទៀតអន្តរជាតិយល់គឺចាំមើលខ្ញុំត្រួតពិនិត្យព័ត៌មាននេះហើយខ្ញុំសូមនោមពីនោះគឺមានការហាមខុសទេបងអូនសង្គមស៊ីវិល NGO ទាំងអាចធ្វើការងារដល់ច្រៃនឹងពេលដឹកសំផាទៅក្របានទូដំណឹងមកហើយណាបាទកាលពីឆ្នាំ2018រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសរខេងបានចេញលិខិតណែនាំដល់អភិបាលខេត្តរាជធានីទាំងអស់ ពងរឹងកិច្ចសហប្រតិបត្តិការជាមួយនឹងសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍នានានៅមូលដ្ឋានដែលច្បាប់បញ្ជីត្រឹមត្រូវតាមច្បាប់លិខិតដ៏ដែលនោះបញ្ជាក់ថាអង្គការសង្គមស៊ីវិលទាំងនោះមានសិទ្ធិសេរីភាពពេញលេញក្នុងការធ្វើសកម្មភាពស្របច្បាប់ដោយមិនចាំបាច់ជូនដំណឹងដល់អាជ្ញាធរមូលដ្ឋានរយៈពេល2-3ថ្ងៃមុនពេលចង់ធ្វើសកម្មភាពនោះឡើយ ថ្មីៗនេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិទ្ធមុនថាបនបានប្រមាណនៅក្នុងសេចក្តីថ្លែងការណ៍ថាកម្ពុជាកំពុងតែដ່າថយក្រោយដោយងាកចេញពីការគោរពសិទ្ធិមនុស្សនិងកង្វល់ប្រជាធិបតេយ្យលោកបញ្ជាក់ថាទោះបីជាប្រទេសកម្ពុជាមានអង្គការសមាគមប្រមាណជា5000ក៏ដោយក៏អង្គការដែលធ្វើការងារផ្នែកសិទ្ធិមនុស្ស លើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងបរិធានកំពុងជួបបញ្ហាលំបាកជាខ្លាំងក្នុងការអនុវត្តកាងាររបស់ពួកគេជាមួយអាញាធមមូលដ្ឋាននាងខ្ញុំសូជីវីวิจูอะซีสេរីប្រធានី Washington បាទលោកនិងកញ្ញាជាទីមេត្រីប្រជាពលរដ្ឋនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធតទួយដល់រដ្ឋាភិបាលឲ្យដោះស្រាយបញ្ហាសង្គមឡើងថ្លៃដើម្បីស្រមួលបន្ទុកជីវភាពប្រជាពលរដ្ឋដែលកំពុងរងគ្រោះដោយសារជំងឺ Covid-19 ក្តីបារម្ភនេះ កើនមានឡើងបន្ទាប់ពីតម្លៃសាំងនៅតាមស្ថានីយ៍ព្រេងអន្តរជាតិបានកើនឡើងជាលំដាប់បាទភិរដ្ឋធានីវ៉ាសុនតុនលោកជុនស៊ីមៀនមានសេចក្តីរាយការណ៍មួយទៀតជុំវិញពលរដ្ឋមីនីពលរដ្ឋជល់ថាការឡើងថ្លៃសាំងគឺជាបញ្ហាដែលធ្វើឲ្យជីវភាពគ្រួសាររបស់ពួកគេកាន់តែលំបាកអ្នករត់ផាសអេបម្នាក់នៅខេត្តព្រះសីហនុលោកសន្ធីកំពុងរកចំណូលបានតិចតួចដោយភี้ยក៏មិនសមបូព្រោះពលរដ្ឋភៀកចរានក៏មានម៉ូតូឡានផ្ទាល់ខ្លួនដែរ ឥឡូវនេះយើងនិយាយទៅខាងរមតើបានតែរងខ្លាយពីខាប់អខាតលុយច្រើនស្រដៀងគ្នានេះកសិករនៅក្រុងស្តឹងសែនខេត្តកំពង់ធំលោកសិនសំអាតជុលថាប្រេងសាំងគឺជារឿងចាំបាច់ពីព្រោះសម័យនេះកសិករធ្វើកសកម្មមិនប្រើគូករបីដូចសម័យមុនឡើយលោកស្នើឲ្យរដ្ឋាភិបាលនិងក្រសួងពយព័ន្ធយកចិត្តទុកដាក់ដោះស្រាយជីវភាពរបស់កសិករ បើសិនជាអាធិបាលរបស់ខាងກະทรวงឯងអាចជួយយកពុនខាងសាំងឯងខោខោម៉មទៅធូលម៉មទៅវាអាចសាំងឲ្យធ្លាក់ថ្លៃដល់កសិករក្រសួងពាណិជ្ជកម្មប្រកាសថាតម្លៃសាំងធម្មតាមានតម្លៃជាង4600រៀលក្នុង1លីត្រសម្រាប់មសុដមានតម្លៃជាង4200រៀលប៉ុន្តែតម្លៃសាំងជាក់ស្ដែងតាមទីផ្សារមានតម្លៃលក់ដល់5000រៀលហើយក្នុង1លីត្របើធៀបទៅនឹងខែដុល្លារតម្លៃសាំងធម្មតាមានតម្លៃតែ4300រៀល ព ctu អសីសេរីមិនអាចតាក់តងអ្នកណនពាកក្រសួងពាណិជ្ជកម្មលោកសៀងថៃដើម្បីឆ្លើយតបក្តីបារម្ភរបស់ពលរដ្ឋបានទេនៅថ្ងៃទី26ខែវិជាការនេះប៉ុន្តែអ្នកណនពិរដ្ឋាភិបាលលោកផៃស៊ីផានថាបញ្ហាសាំងឡើងថ្លៃនេះជាវិបត្តិពិភពលោកមិនមែនមានតែនៅកម្ពុជាទេតាមទទួលស្គាល់តាមជាការល្ូទទួលត្រឿនបញ្ហាសាំងឡើងថ្លៃ អំណឹងវិទ្យាចំណេញអន្តរជាតិប៉ុន្តែរដ្ឋាភិបាលណតែងតែជួយអប ocom ក្រុមហ៊ុនទី3រដ្ឋាការតម្លៃរបស់បានពីលោកអងវដល់ពលរដ្ឋឲ្យកាត់បន្ថយការប្រើប្រាស់យានយន្តផ្ទាល់ខ្លួនហើយពលរដ្ឋនៅរាជធានីភ្នំពេញអាចងាកមកប្រើប្រាស់រថយន្តក្រុងវិញពាក់ព័ន្ធទៅនឹងការលើកឡើងរបស់លោកផៃស៊ីផាននេះប្រធានសមាគមឯករាជ្យនីសេដ្ឋកិច្ចកราวប្រពន្ធលោកវុនពៅថាទូបីតម្លៃសាំងឡើងថ្លៃនៅកម្ពុជានេះ ជាបញ្ហាសកលក្តីប៉ុន្តែកម្ពុជាបានជំរុញឲ្យសាំងកាន់តែឡើងថ្លៃបន្ថែមទៀតតាមរយៈការយកពន្ធនាំចូលសាំងខ្ពស់លោកបន្តទៀតថាសាំងឡើងថ្លៃបានធ្វើឲ្យប៉ះពាល់ដល់ចំណូលប្រចាំថ្ងៃរបស់ពលរដ្ឋបន្ថែមទៀត គ <Sit'd> <Santhin monthly>, <Sap> ្នាពូរត់យើងប្រអាចចំណោវិទៀបការងារក៏អត់មានធ្វើហើយមុខរបល់ទៅត្រូវបានឌូរលំហើយអាស្ាំងនឹងនៅថ្លៃដោយគេដោយឯងណាមិនតែប្រអាចចំណោទៀបអានឹងហើយជីវិបត្តិដែលខ្ញុំតែតែនិយាយថាថ្លៃស្ាំងរបស់ខ្មែរវាគូសជាងគេជាងឯងហ្នឹងតែមិនដល់រយៈភាពទៅនឹងការរកចំណោពូរត់លោកវុនពើស្នៅរដ្ឋាភិបាលត្រូវពិនិត្យមើលលទ្ធភាពកាត់បន្ថយពន្ធនាំចូលស្ាំងពិនិត្យមើលដំណ ্লাই លក់ស្ាំងនៅតាមស្ថានីយ៍ប្រេងអន្តរជាតិ ហើយបន្ថែមពុនលើផលិតផលមិនចាំបាច់មួយចំនួនដូចជាបារីគ្រឿងស្រវឹងដើម្បីយកទៅទទួលនឹងការកាត់បន្ថយពុនសាំងវិញនិងឧបត្ថម្ភទុនទៅក្រុមហ៊ុនប្រេងអន្តរជាតិដើម្បីទប់ដំឡៃសាំងឡើងថ្លៃខ្ញុំយុនសាមៀនវັດឈូអាស៊ីសរីប្រធាននីវ៉ាស៊ីនតោន បាទល <Uh ោកដានៀងកញ្ញ <tuk> ាជាទីមេត្រីលោកដ <tuk> ានៀងក <nationwide> ំពុងតាមដានដានស្រាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធីនីវ៉ាសិនតុនសាររដ្ឋអាមេរិកក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកដានៀងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអេស៊ីសរ៉ៃបានតាមរយៈតំណ link www.instagram.com/afa ខ្មែរអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗទៀតនិងសម្បុរបែបដែលបីលោកដេនាងអាចងាយស្រួលតាមបានការផ្សាយរបស់វិទ្យុអាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោកអ្នកសូមអរគុណ រងការអភិរក្សសត្វព្រៃកម្ពុជានឹងរដ្ឋបាលជុលផលកាលពីថ្ងៃទី26ខែកុម្ភៈបានលើកអនដើកលួងឬអនដើកសសៃដែលជាពូជសត្វកម្រចំនួន51ក្បាលទៀតចូលទៅក្នុងប្រព័ន្ធព្រៃក្នុងស្រុកស្រាំអំបើខេត្តកោះកុងដែលជាទីជម្រកធម្មជាតិរបស់ពួកគេវិញអនដើកទាំងនោះត្រូវបានក្រុមអ្នកអភិរក្សប្រមូលមកពីតាមដងព្រៃស្រុកស្រាំអំបើតាំងពីអនដើកទាំងនេះទើបតែញាស់ ដើម្បីយកទៅចិញ្ចឹមនៅថែរក្សានៅមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងអណ្ដើកដែលเติบលែងចូលទៅក្នុងប្រព័ន្ធព្រៃទាំងនោះមានអាយុចាប់ពី6ឆ្នាំទៅដល់15ឆ្នាំប្រធានគម្រោងអភិរក្សសត្វអណ្ដើកលួងនៃអង្គការ WCS លោកសោមសីថាបានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយកាលពីថ្ងៃទី26ខែវិច្ឆិកាថារាល់សត្វអណ្ដើកដែលបានលែងចូលទៅក្នុងប្រព័ន្ធព្រៃនោះវិញសុទ្ធតែមានបងកប់បន្ទះឈីប នឹងឧបករណ៍តាមដាននៅលើស្នូករបស់វាលោកថាការធ្វើបែបនេះធ្វើឲ្យក្រុមអ្នកភិរិយងាយស្រួលតាមដានទំលាប់បន្លាស់ទីរបស់អណ្ដើកនៅក្នុងប្រព័ន្ធព្រែកនេះជាលើកទី6ហើយដែលអង្គការអភិរិយសັດព្រៃកម្ពុជានិងរដ្ឋាភិបាលជុលផលបានលែងអណ្ដើកលួងឬអណ្ដើកសរសៃឲ្យត្រឡប់ទៅទីជម្រកធម្មជាតិវិញចាប់តាំងពីឆ្នាំ2015រហូតមកទល់នឹងពេលនេះអណ្ដើកដែលបានលែងនៅក្នុងប្រព័ន្ធព្រែកវិញមានចំនួន147ក្បាល ទ <Sess> ុនទឹមនឹងការសាតោចំពោះការងារអភិរក្សនេះអង្គការអភិរក្សស័តប្រិយក៏នៅតែຈັດទុកថាបូជអណ្ដៅទាំងនេះកំពុងតែប្រឈមនឹងវិន័យផុតពូជទៅវិញទោះសារតែវត្តមានរបស់អណ្ដៅទាំងនេះមានតែនៅតាមប្រព័ន្ធប្រែកក្នុងសុកស ्राम បឺនិងខាតប្រសិទ្ធនុបណ្ណោះប៉ុន្តែពីលើនេះទីកន្លែងទាំងពីរនេះមានការនេសាទខុសច្បាប់អាជីវកម្មខ្វាច់និងការកាប់បំផ្លាញព្រៃលិចទឹកដែលសកម្មភាពទាំងនេះប៉ះពាល់ដល់ជំរកនិងការបង្កកំណត់របស់អណ្ដៅប្រភេទនេះ បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងតុលាផលនិងតម្លៃស្រើអង្គវិញកាសិកកតាមបណ្ដាខេត្តមួយចំនួនរអ៊ូរទាំពីតម្លៃស្រើបន្តចុះថោកក្នុងឆ្នាំនេះធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកជីវភាពនិងវិបត្តិបំលបន្តពីរោងក្រូសដល់សារទឹកចំនួននិងជំងឺ Covid-19 ពលរដ្ឋមួយចំនួនបានបង្ខំចិត្តលក់ស្រូវក្នុងតម្លៃថោកដើម្បីសងបំណុលធនធានគាបាទភិរដ្ឋនីវ៉ាសុនតុនអ្នកស្រីសុជីវិមានសេចក្តីដឹកឯកាពិស្ដារជុំវិញព័ត៌មាននេះ ក្រមពុលរដ្ឋរស់នៅខេត្តព្រះវិហារខេត្តបាត់ដំបងនិងខេត្តសៀមរាបអស់សង្ឃឹមចំពោះការបង្កបង្កើនផលដោយសារស្រូវឆ្នាំនេះនៅតែបន្តធ្លាក់ថ្លៃខ្លាំងធ្វើឱ្យពួកគាត់មិនអាចធូរស្បើយផ្នែកជីវភាពនិងរូចផុតពីវិបត្តិបំណុលនោះទេកសិករនៅស្រុកបានន់ខេត្តបាត់ដំបងលោកញឹមគៀតប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី22ខែវិច្ឆិកាថាឱ្យតែដោះរដូវប្រមូលផលកសិកម្មដំណ lãi ស្រូវគឺចុះថោកជាលៀងរាល់ឆ្នាំធ្វើឱ្យកសិករខ្លាច បបងមុខរបរធ្វើស្រែនិងខ្លះទៀតលក់ដីស្រែធ្វើចំណាក់ស្រុកលោកថាស្រើផ្ការរំដួល1គីឡូក្រាមតម្លៃត្រឹមតែ700រៀលបើធៀបនឹងឆ្នាំមុនមានតម្លៃជាង1000រៀលលើពេលនេះគ្រួសារលោកធ្វើស្រែលើផ្ទៃដី7ហិកតាប៉ុន្តែខូចខាតអស់ជាង3ហិកតាដោយសារទឹកចំនួននៅឆ្នាំនេះលោកបន្តថាកសិកភិជាចារនៅខេត្តបាត់ដំបងរងគ្រោះដោយទឹកចំនួនខូចខាតស្រូវមួយចំនួននិងខ្លះទៀតខូចខាតទាំងស្រុងហើយនៅពេលនេះ តម្លៃកសិផលចុះថោកថែមទៀតនឹងធ្វើឲ្យពួកគាត់កាន់តែលំបាកផ្នែកសេដ្ឋកិច្ចបោះផលស្មៅមិនទេបងឆ្នាំនេះគាត់លើកសងឲ្យໄឆជីខ្លៃអីគេសឹងដល់គ្រប់ឆ្នាំនេះធ្វើធ្វើជិពកគេគាត់ស្មៅទៅឆ្នាំនេះធ្វើ slow ទៅអត់មានពីសាអញ្ចឹងថាខ្ញុំគិតថាអាចដល់អូមមិនអត់ថាធ្វើខាត់ខាងប្រទេសមកមកទៅចំណាក់សោកទៅរួមប្រទេសគេគាត់ដល់ជាងណាមួយយើងគ្រោះគ្រោះអាចជំនន់ទឹកនឹងយកផងឲ្យរើសបានផលតិចហីចូលឆោកទៀតនេះគាត់ស្មៅមិនទេហើយយើងរួមឆ្នាំនេះ កសិករដដាលបានថែមថាប្រសិនបាដំឡៃស្រូវផ្ការំដួលនឹងស្រូវផ្កាមាលីដំឡៃចាប់ពី1200រៀលឡើងទៅហើយស្រូវធម្មតាលក់បានដំឡៃ1000រៀលឡើងទៅទៅពួកគាត់អាចទទួលបានប្រាក់ចំណេញសម្រម្យដើម្បីដោះស្រាយជីវភាពរីឯកសិករនៅខេត្តព្រះវិហារលោកលួតសាំងត្អូនត្អែថាបើទោះបីជាដំឡៃស្រូវចុះថោកក៏កសិករខ្លះ នៅតែបញ្ខំចិត្តលូកស្រូវចាញ់ជាបន្តបន្ទានដើម្បីដោះស្រាយជីវភាពនឹងសងបំណុលគេលោកតាកសិកររស់នៅស្រុកត្បៃមានជ័យធ្វើស្រូវបានផលច្រើននៅឆ្នាំនេះប៉ុន្តែដំណ lãi ស្រូវมัน꽌បប្រសើរដែលมันធ្វើឲ្យពួកគាត់ស្បាយចិត្តនោះទេលោកបញ្ថានថាក្រុមឈួយ បានបញ្ចុះតម្លៃស្រូវតាមចិត្តដោយក្នុង1គីឡូក្រាមចាប់ពី700រៀលទៅ800រៀលដែលបង្កឲ្យមានផលប៉ះពាល់ដល់ជីវភាពរបស់កសិករប៉ុន្តែជាជំរើសចុងក្រោយបើគាត់អ្នកខ្លះគាត់ជួលម៉ាស៊ីនជួលអីទៅ គាត់អត់មានលុយឲ្យម៉ាស៊ីនអញ្ចឹងគាត់ត្រូវការលុយហ្មងហើយយើងមើលថាតម្លៃទីផ្សារវាថោកមែនតើឥឡូវនេះណាហ្មងចាក់តងនឹងម៉ាស៊ីនច្រូតម៉ាស៊ីនអីក៏គាត់ឡើងថ្លៃហើយអញ្ចឹងមើលទៅមួយឆ្នាំមួយឆ្នាំគាត់ធ្វើ3 4 5 6ហັດធៀបច្រើនគាត់បានតែឲ្យតែថ្លៃម៉ាស៊ីនថ្លៃអីច្រូតទៅគាត់អស់លីយអត់មានសល់អីទេស្រុកនេះគ្នានេះដែរកកសិកកនៅស្រុកអង្គរធំខេត្តសៀមរាបលោកសៀមវ័នឲ្យដឹងថា ស្រូវផ្ការំដួលអាចលក់បានតែ1000រៀលនៅក្នុង1គីឡូក្រាមខុសពីឆ្នាំមុនដែលមានតម្លៃពី1300រៀលទៅដល់1500រៀលលោកថាកកសិករធ្វើកសកម្មប្រជុំនៅឧបសគ្គជាច្រើនរួមមានគ្រូរៀងស្ងួតគ្រូទឹកជំនន់ជីឡើងថ្លៃនិងត្រូវចំណាយធនធានច្រើនព្រោះត្រូវជួលគេឲ្យច្រូតស្រូវហើយនៅគ្រាដែលស្រូវចោតថោក នឹងធ្វើឲ្យពួក ਲੋ កបាក់ទឹកចិត្តដោយសារតែខាត់มองច្រើនចាំនេះព្រោះវាអត់កើតព្រឹត្តិការណ៍របស់ជួនកលបាញ់ស្មៅរួចវារាំងពត់ត្រូវជុលងប់ដល់ពីល្ងប់ហើយមានកើតរាវស្មៅលើងហើយបាទព្រុសាខ្លះណាស់ក៏បានព្រុសាណាស់ក៏អត់ ត្រូវកលក់ថោវាប៉ះផ្ទាល់ផងបាទប៉ះផ្ទាល់ទៅផ្សាយជីសំខាន់បើត្រូវអត់កើតហើយទៅពីមួយទៀតជារឿងណោវាវាបបាក់ចិត្តអត់ត្រង់ត្រែងបាក់ចិត្តត្រង់អាធិការអត់មានរឹកណាស់មកជួយអត់មានរឹកថាបបាក់មកជួយមានថាអរមុកទំនិញអីយោអីជារឿងហើយអាធូធាបានទេបបាក់វិទ្យុអស៊ីសេរីតែមិនទាន់អាចធានាណែនាំពាក្រសួងកសិកម្មលោកស្រីវុធីដើម្បីសុំបំភ្លឺជំវិញការត្អូនត្អែរបស់ក្រមកសិករនេះបាននៅឡើយទេកាលពីថ្ងៃទី22ខែវិច្ឆិកា จំណាយប្រធានអង្គភិបអ្នកណនពាករដ្ឋាភិបាលលោកផៃសិផាននិងប្រធានសហព័ន្ធស្រើអង្គរកម្ពុជាលោកសុងសរ៉នក៏មិនអាចធេតតោងបានដែរនៅថ្ងៃដល់ដល់នោះដោយទូរស័ព្ទហៅចូលច្រើនដល់តែគ្មានអ្នកលើកចំណាយអ្នកណនពាកក្រសួងពាណិជ្ជកម្មលោកសៀងថៃវិញលោកបានប្រាប់អ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីឲ្យផ្សាយសំណួរទៅលោកតាមបណ្ដាញសង្គម Telegram ដែលសន្យាថានឹងផ្ដាល់ចម្លើយជូនវិញអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីបានផ្សាយសំណួរទៅលោកតាំងពីថ្ងៃទី19ខែវិច្ឆិក ប៉ុន្តែរហូតដល់ថ្ងៃទី22ខែវិច្ឆិកាលោកនៅមិនទាន់ឆ្លើយបំភ្លឺនៅឡើយដែលលើកហេតុផលថារងចាំព័ត៌មានពីប្រធានមន្ត្រីខេត្តនីមួយៗសិនចាំចូលទៅតាម Telegram ខ្ញុំមកចាំខ្ញុំឆ្លើយទៅវិញព្រោះខ្ញុំទុំបាក់ឡានជំនួយរឿងនេះអ្នកជំនាញកសិកម្មសង្កេតឃើញថាក្តីកង្វល់របស់កសិករជំនួយបញ្ហានេះកើតមានជាច្រើនឆ្នាំមកហើយរដ្ឋាភិបាលនៅតែមិនអាចដោះស្រាយបាននៅឡើយទេលើកនេះកសិករខ្មែរជាច្រើនអ្នក អ្នកជ័យបុលប្រាក់គេដើម្បីធ្វើខ្សែចម្ការត្រូវទទួលរងក្នុងការខាតបង់វាន់កដោយសារតែបងខំចិត្តលួចស្រើនៅក្នុងដំណៃថោកដើម្បីសងម្ចាស់បំណុលប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនសង្កេតឃើញថាប្រជាកសិករនឹងបាក់ទឹកចិត្តប្រឈមមកដំណៃស្រូវបន្ទោះជោះថោកហើយប្រទេសចិត្តខាងបាយជាទទួលបានផលចំណេញទៅលើការដោះស្រាយបញ្ហាក្នុងវិស័យកសិកម្មរបស់កម្ពុជាទៅវិញលោកបានទស្សនៈថា តាមដើម្បីដោះស្រាយបញ្ហានេះអាស្រ័យនៅលើឆន្ទៈរបស់រដ្ឋាភិបាលនិងស្ថាប័នពាណិជ្ជកម្មនៅក្នុងការផ្តល់ទុននឹងបច្ចេកទេសកសិកម្មដល់កសិករជាពិសេសស្រមូលឲ្យមានការនាំចិញ្ចឹមទៅកាន់ទីផ្សារ រដ្ឋចេះតែលើកឡើងថារោគទីផ្សារនេះបានដូចជាពាណិជ្ជកម្មសេរីវិញកម្ពុជានិងប្រទេសចិនអីចឹងនឹងធៀបផ្ទាត់នៃការលើកឡើងនោះវាអត់ឆ្លើយតបទៅនឹងអវ័យតាចាស់ដែរបែបប្រជាពលរដ្ឋរងគ្រោះចឹងនេះជា hype ផលមួយដែលធ្វើឲ្យគុណភាពនៃការបំពេញការងារនិងការឆ្លើយតបរបស់រដ្ឋនោះឲ្យប្រជាពលរដ្ឋនោះអាចអន់សុពលចិត្តហើយយល់ថានេះកន្យការអាចចម្លោយនៃការដោះស្រាយມັນទៅចូលតទៅទៅលើការងារនឹងជួយដោះស្រាយបញ្ហាប្រជាជនរបស់ប្រជាជននឹងបាទ ក្រមកសិកករបញ្ថាំថាបញ្ហានេះប្រឈមបន្ទាបពីบาลនៅតែមិនរោគដំណោះស្រាយបានទេនិងប៉ះពាល់យ៉ាងខ្លាំងទៅដល់ជីវភាពរបស់កសិករហើយពួកគាត់អាចប្រឈមនឹងលក់ដីស្រែយកប្រាក់សងធនធានគីាប្របាការរបស់សហព័ន្ធស្រីអង្គការកម្ពុជាឲ្យដឹងថាការនាំចេញអង្កតគ្រប់ប្រភេទនៅក្នុងរយៈពេល10ខែនៅក្នុងឆ្នាំ2021នេះមានចំនួនជាង460000តោនតែកទឹកជាទឹកប្រាក់មានជាង300លានដុល្លារសហរដ្ឋអាមេរិក ក្នុងនោះប្រទេសចំនួន5ដែលជាទីផ្សារចំបងរបស់កម្ពុជាមានប្រទេសចិនប្រទេសបារាំងប្រទេសកាបងប្រទេសម៉ាឡេស៊ីនិងប្រទេសហូឡង់ចំពោះការនាំស្រូវចេញវិញគឺមានបរិមាណជាង2លាន600,000តោនហើយគិតជាតឹកប្រាក់មានប្រមាណជាង600,000ដុល្លារសហរដ្ឋអាមេរិកទុនតើមគ្នានេះ សហព័ន្ធស្រីអង្គការកម្ពុជាក្នុងរដ្ឋាភិបាលកម្ពុជាបានប្រកាសជារីរាយដែលផ្ដោតលើការនាំចេញស្រីអង្គការទៅប្រទេសជិនឲ្យបានកាន់តែច្រើនបន្ទាប់ពីការនាំចេញទៅកាន់ទីផ្សារអឺរ៉ុបធ្លាក់ចុះទោះជាបែបនេះក្តីប្រជាកសិករនិងសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងវិស័យកសិកម្មលើកឡើងថាតម្លៃស្រីអង្គការនៅតែធ្លាក់ចុះខ្លាំងដោយសារតែការនាំចេញទៅកាន់ទីផ្សារអន្តរជាតិជាពិសេសទីផ្សារសហភាពអឺរ៉ុបកាន់តែរួមតូចក្រៅពីដែលសហភាពអឺរ៉ុប រដ្ឋប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ពីកម្ពុជាពួកគាត់ចម្រាញ់រដ្ឋាភិបាលរៀបចំនឹងអនុវត្តគោលនយោបាយគ្រប់គ្រងវិស័យកសិកម្មឲ្យបានច្បាស់លាស់មិនមែនមានតែនៅលើក្រដាសជាពិសេសពង្រឹងទីផ្សារជាមួយសហគមន៍អន្តរជាតិឲ្យការតៃទូលំទលេះបន្ថែមទៀតលោកខ្ញុំសុជីវវិទ្យុអអាជីសារៃប្រធាននី Washington ប <Gaphando doorway Emmanuel Thé House> <speaking inaría> ាទលោកអ្នកកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងរឿងរ៉ាវចម្រូងចម្រាសនៃមេដឹកនាំគណៈបកអំណាចនិងមេដឹកនាំគណៈប្រជាវិញចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសមរង្ស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដាលបាទទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនចង់ឆ្លើយឆ្លងជាមួយលោកសមរង្ស៊ីដែលលោកហ៊ុនសែនតែងតែចាត់ទុកថាជាមេអ៊ូទៀមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក៏ប៉ុន្តែជាក់ស្ដែង លោកហ៊ុនសែននៅតែបង្ហាញការបារម្ភយ៉ាងខ្លាំងអំពីឥទ្ធិពលរបស់លោកសមរង្ស៊ីនិងបានបញ្ចេញសកម្មភាពសងសឹកលោកសមរង្ស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរបន្ថយដៃឲ្យលោកសមរង្ស៊ីបានបាទភិរដ្ឋធីនីវ៉ាសុនតុនលោកទិនសាការ្យាមានសេចក្តីរាយការណ៍ពុះដាអំពីរឿងនេះនៅពេលដែលគេមើលឃើញថាលោកនាយកមន្ត្រីហ៊ុនសែនហាក់បន្ធូរបន្ថយដល់សកម្មជនជឿចាលពីបញ្ហាសង្គមហើយបានដោះលែងសកម្មជនទាំងអស់នោះជាបន្តបន្ទាប់រួមទាំងមានលោករងជនផង សកម្មភាពនេះបានទទួលការសាទរពីสำนักអ្នកការពីសិទ្ធិមនុស្សក្នុងមហាជនគេสังเกตឃើញថាការវិការហាក់ទន់ភ្លន់របស់លោកហ៊ុនសែនដោះលែងសកម្មជនទាំងនោះគឺនៅក្រៅពីលោកហ៊ុនសែនបានទទួលញញួរជាផ្លូវការធ្វើជាប្រធានបដូវេនរបស់អាស៊ានហើយដល់កម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតក្នុងក្របខ័ណ្ឌអាស៊ាននៅឆ្នាំ2022ព្រមទាំងកិច្ចប្រជុំកំពូលអាស៊ានអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021នេះ ពីបន្តពលន់មួយរំពេចរបស់លោកហ៊ុនសែនបានធ្វើឲ្យមនុស្សមិនតិចទេគិតបែបសន្តិថិនិយមថាស្ថានភាពរំលោភបំពានសិទ្ធិមនុស្សនឹងភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាអាចនឹងមានភាពធូរស្បើយខ្លះៗនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវែននិងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនោះជាការពេតណាស់ក្នុងនាមជាប្រធានអាស៊ានបដូវែននៅឆ្នាំក្រោយបញ្ហាមួយដល់កម្ពុជាធ្វើជាប្រធានបដូវែនខិតខំបន្តដោះស្រាយ គឺបញ្ហាវិបត្តិរុំឡប់សិទ្ធិមនុស្សក្នុងនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាបញ្ហានេះសំណួរចោទនៅត្រង់ថាបើកម្ពុជាខ្លួនអាយនៅតែចាក់ស្រេះដោយបញ្ហារុំឡប់សិទ្ធិមនុស្សនឹងមិនអាចដោះស្រាយភាពចម្រងចម្រាស់នយោបាយផ្ទៃក្នុងខ្លួនអាយមិនទាន់ទាំងបានផងតែកម្ពុជាអាចមានទឹកមត់ប្រៃឯណាទៅប្រដៅណែនាំរដ្ឋដំណោះស្រាយឲ្យប្រទេសមីយ៉ាន់ម៉ាឬភូមានោះដូច្នោះហើយបានជាគេមើលឃើញថាការសម្រេចຈັດដោះលែងសកម្មជនសង្គមមួយរំពេចរហូតដល់ទៅជាង30នាក់ ប្រហែលជាលោហុនសានក្តឹកខ្លះៗដែរពីមុខមាត់របស់កម្ពុជានឹងអាចជាការឆ្លោះកញ្ចក់ដោះក្អែលលៀងសម្អាតខ្លួនឲ្យបាត់ផ្តន់ស្អុយបន្តិចក្នុងពេលកម្ពុជាកំពុងតែធៀមខ្លួនធ្វើជាអ្នកកាន់ញញួរដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននោះទោះជាយ៉ាងណាក្តីរំពឹងថាអ្វីៗអាចនឹងបានប្រសើរជាងមុនហាក់ធ្លែកចុះក្របមកវិញនៅពេលរដ្ឋាភិបាលលោហុនសានបានបញ្ចេញសកម្មភាពជាហូរហែក្នុងបំណងហាក់បន្តតាមគំនិតគណៈបកប្រឆាំងជាពិសេសគឺលោកសាមរងស៊ីនិងអ្នកកមត្ររបស់លោកឲ្យដល់ទីបញ្ចាំនោះបន្ថែមពីនេះ ក្នុងមួយរយៈពេលដ៏ខ្លីលន់ហ្ស៊ែនបានធ្វើសកម្មភាពជាច្រើនដើម្បីសងសឹកលោកស ாம் រងស៊ីលន់ហ្ស៊ែនបានប្លែងគម្រាមចាប់ដាក់គុកត្រពាំងប្លង់អ្នកទាំងឡាយណាដែលហ៊ានប្រមូលផ្ដុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការដឹកនាំរបស់លោកនៅពេលប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបន្ទុះជាថ្លែងមិនចាំឈ្មោះអ្នកណាជាមេខ្លោងប៉ុន្តែគេជឿថាសាស្រ្តរបស់លន់ហ្ស៊ែនគឺសម្ដែងដល់ក្រុមបកប្រឆាំងនៃអតីតគណៈបកសង្គ្រូចិត ដល់លោកចៅថាអាយប្រាយុទ្ធសាសត្រីបកលើកណ្ដាអុកអាស៊ានដើម្បីបបាក់មុខលោកនោះលូហុនសានដល់គេដឹងថាជាអ្នកចូលចិត្តលែងអុកមួយរូបដែរនោះបានប្រកាសបញ្ញាថាបើទោះជាលោកត្រូវប្រសេះឬទូកដែរក៏លោកត្រូវតែតាមស៊ីត្រីបកនោះក្រវត្តចោលដែររឿងទី2ដល់លូហុនសានខឹងលោកសំរងស៊ីស្ទើដូចក្បាលតែកន្ទុយនោះគឺការអធិប្បាយបន្ថែមរបស់លោកសំរងស៊ីទៅលើការចាញ់ផ្សាយរបស់សារពលរមីនដេហ្គាឌៀនដែលអះអាងថាលូហុនសានបង្ទិញសញ្ជាតិទី2នៅប្រទេសជីប ជាការឆ្លើយតបនឹងរឿងនេះលន់សានបានត្រឹមតែបានបញ្ជាឲ្យកូនចៅរបស់ខ្លួនតាក់តងសារព័ត៌មាន The Guardian បញ្យលនោះទេលោកថែមទាំងប្រកាសធ្វើវិសัฒនកម្មរដ្ឋធម្មនុញ្ញកំណត់សេចក្តីសម្រាប់អ្នកកាន់ដំណែងកំពូលៗទាំងបួននៅកម្ពុជាឲ្យមានសេចក្តីខ្មែរតែមួយក្បួនខាងនោះមាននាយករដ្ឋមន្ត្រីប្រធានសភាប្រជានិងប្រធានក្រមរដ្ឋសធម្មនុញ្ញជាដើមទោះជាលន់សានម្ដងនិយាយថាវិសัฒនកម្មរដ្ឋធម្មនុញ្ញនេះដើម្បីបាត់ផ្លូវអ្នកមានសេចក្តីពីរធ្វើជានាយករដ្ឋមន្ត្រី នឹងម្ដងនិយាយថាដើម្បីការពីសនសក្កជាតិពីការលោកលន់របស់បរទេសក្តីប៉ុន្តែអ្នកណាក៏បានដែរថាលន់សានច្រឡោតឈានដល់ការធ្វើវិសัฒនកម្មរដ្ឋធម្មនុញ្ញដោយសារតែលោកចង់ដឺដងនិងវាយបបដោយកំហឹងទល់នឹងកំហល់សង្កត់លោកសាមរង្ស៊ីជាបន្តមកទៀតលន់សានបានបញ្ជាឲ្យសមាគមជាតិកម្ពុជាសហការជាមួយសមាគមថៃចាប់បញ្ជូនខ្លួនអ្នកសរសេរកំណាប់ប្រិគលការដឹកនាំរបស់លោកនិងសកម្មជនគណបកអង់គ្លេសជាតិពីប្រទេសថៃមកដាក់ពន្ធនេគានៅព្រៃសរអ្នកទាំងពីរនេះ នៅមុនពេលចាប់ខ្លួនលោកសានបញ្ញាថានឹងតាមចាប់ខ្លួនអ oi បានបើទោះជាក្នុងតម្លៃណាក៏ដោយចំណែកអតិថិមេខុមគណៈបកសង្គ្រោះជាតិអ្នកស្រីលាញ់ថាវរីក៏ត្រូវបានត្រូវការខុមខ្លួននៅពន្ធនាគារប្រៃសណក្រោយពីបញ្ជូនមកពីប្រទេសថៃតាមការស្នើសុំរបស់រដ្ឋាភិបាលលោកសានដែរការសងសឹកលើលោកសំរងស៊ីនឹងប៉ះពို့មិនទាន់ចប់ក្រំនេះទេកាលពីថ្ងៃទី17វិច្ឆិកាតុលាការក្រុងភ្នំពេញបានបានអនុញ្ញាតឲ្យសកម្មជនគណៈបកសង្គ្រោះជាតិចំនួន14នាក់ឲ្យនៅក្រៅខុំរបស់ហាសុននោះឡើយ ទោះបីជាពួកគេបានជាប់ពន្ធនាគារចិត្តពី2ឆ្នាំដោយមិនទាន់មានការចំណុំជំរះក្តីកដោយពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភរងកំណត់ក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់បន្ថែមពីលើនេះតុលាការនៃរដ្ឋាភិបាលលហ៊ុនសែនកាលពីថ្ងៃទី16ខែវិច្ឆិកាបានចេញលិខិតកោះហៅលោកសំរងសីមន្ត្រីនិងសកម្មជនបកប្រឆាំងចំនួន42រូបចូលរួមក្នុងសវនាការនៅថ្ងៃទី7ធ្នូក្នុងស្នងរឿងរួមគណិតក្បត់ញុះញង់ ២000នឹងដំណើរមេតិភូមិនីវតរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019មែនតើទៅសំណុំរឿងនេះមានជំនជាប់ចាល់រហូតដល់ជាង130នាក់ក្នុងចំណោមពួកគេអ្នកខ្លះកំពុងរស់នៅបរទេសដោយសារតរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យចូលកម្ពុជាវិញបើទោះបីជាពួកគេស្នើសុំចូលតតាំងរឿងក្តីនៅតុលាការជាច្រើនដងក៏ដោយអោះចាជាងនេះទៅទៀតនោះ កណបកបានដងជាត <Auburn> kind of <pur> ិដែលត្រូវបានគណៈបកប្រជាជនកម្ពុជាចោតប្រកាសថាត្រូវបានបង្កើតឡើងដោយមានការជួញជ្រុំជ្រែងនឹងប្រើប្រាស់ធរវិការលោកនេលកាដៃរបស់លោកសមរងស៊ីគណៈបកនេះក៏ត្រូវបានរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យបង្កើតដែរចំណែកស្ថាបនិកនៃគណៈបកនេះក៏អាចប្រជុំនឹងការចោតប្រកាសពីតុលាការថៃម្ដ ਿਤ ផងជាចុងក្រោយអ្វីដែលគេមិនបាននឹកស្មានដល់នោះតុលាការនៃរដ្ឋាភិបាលលហ៊ុនសែនបានចែងដោយការសម្เร็จដាក់លោកដីនឹងធរសម្បត្តិនៅក្នុងទីស្ដីការគណៈបកសង្គ្រោះជាតិ ការជិត្រួតសម្បត្តិរបស់លោកសំរងសីនឹងភារយាដើម្បីសងសំណងរដ្ឋភិបាលនៃដល់លោកហ៊ុនសែននិងលោកហេងសំរិនលោកសខេនិងមេធាវីតំណាងអធិបតីភាពកម្ពុជាក្នុងសំណុំរឿងបរិហាកេរនិងញុះញង់ការប្រកាសលោកធាត់សម្បត្តិរបស់លោកសំរងសីដើម្បីសងលោកហ៊ុនសែនត្រូវបានគេមើលឃើញថាជាការដឹកដងរបស់លោកហ៊ុនសែនទៅកាន់សារអមរិកដល់ការពិពេលថ្មីថ្មីនេះបានសម្រេចដាក់តំណកម្មមន្ត្រីយោធាចន់ខ្ពស់ឈ្មោះអដាមស្នីកម្ពុជាពីរូបពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការសាងសង់មូលដ្ឋានធាប់ជើង ដល់អាមេរិកកំពុងចោទប្រកាន់កម្ពុជាថាសម្រាប់បំរើវិស័យយោធារបស់ចិននោះដូច្នេះហើយទៅមានអ្នកខ្លះលើកឡើងថាការប្រកាសលោកទ័នសម្បត្តិរបស់លោកសំរងស៊ីជាការសងសឹករបស់លោកហ៊ុនសែនឬលោកសំរងស៊ីផងនិងជាការផ្កើរំដិលដងរដ្ឋាភិបាលអាមេរិកផងដល់ហាក់ប្រៀបបានដូចជាការខឹងកោទៅវាយប្រទេសអញ្ចឹងដែរមិនតែងទៅគេហាក់ដូចជាមានសង្ឃឹមតិចតូចណាស់ថាលោកហ៊ុនសែននឹងអាចបន្ធូរបន្ថយដល់ក្រុមបកប្រឆាំងជាពិសេសដល់លោកសំរងស៊ីដោយសារតែនៅក្នុងករសែតភ្នែករបស់លោកហ៊ុនសែនតាំងពី លោកសំរងសីគឺជាគូប្រជែងប្រកបដោយការបារម្ភតែមួយគត់ដល់អាចធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកជាពិសេសបើសិនជាលោកហ៊ុនសែនហ៊ានបាក់ឲ្យលោកសំរងសីប្រណាំងប្រជែងនយោបាយដោយចំហយុតិធធនឹងស្មើរភិបនោះភាពខ្លាំងរបស់លោកសំរងសីត្រូវបានគេម ਿਲ ឃើញចាប់តាំងពីពេលលោកស្ថិតនៅជាមួយគណៈបកហ្វុនសិនពេកកាលពីមិនទាន់បាយបាក់មកម្ល៉េះលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលទទួលបានការកោតសរសើរចំពោះការដឹកនាំក្រសួងនេះនឹងចំណាត់ការលើជនព លោកគឺជាមេដឹកនាំបកប្រឆាំងដំបងគេដែលបាក់បកបានប្រាំបីឆ្នាំតើអាចទទួលបានអសនៈក្នុងរដ្ឋសភារហូតដល់ទៅ15អសនៈក្នុងការបោះឆ្នោតឆ្នាំ1998ចំនួនអសនៈសភាគណបករបស់លោកបានកើនឡើងជារឿងរ៉ាវអាណត្តិនៅទីបំផុតក្រោយការបង្រួបបង្រួមបង្កើតគណបកសង្គ្រោះជាតិគណបកប្រឆាំងមួយនេះស្ទើរតែធ្វើឲ្យគណបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបាត់បង់អំណាចកាលពីឆ្នាំ2013 បាងប្រចាំបន្តរិះសាភាពខ្លាំងរបស់ខ្លួនរហូតដល់ការបោះឆ្នោតជ្រើសក្រុមរក្សាខុំសង្កាត់នៅឆ្នាំ2017ដោយសារតែភាពខ្លាំងនេះហើយទើបនៅទីបំផុតទៅធ្វើឲ្យលោកហ៊ុនសែនត្រូវតៃបារម្ភកាន់តែខ្លាំងឡើងខ្លាំងឡើងគឺបារម្ភរហូតដល់រំលាយគណៈបកនិចចលតែម្ដងនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះទោះបីជាគណៈបកសង្គ្រឹះជាតិរាយបានលោកហ៊ុនសែនរំលាយជាង4ឆ្នាំមកហើយក្តីតែលោកហ៊ុនសែននៅតែបន្តបារម្ភអំពីការវិលត្រឡប់មកវិញនៃគណៈបកប្រចាំនិងបារម្ភ រដ្ឋាភិបាលប្រឆាំងរូបនេះនៅតែបន្តមានប្រជាប្រិយភាពក្នុងការគ្រប់គ្រងចរន្តពីសកម្មជននយោបាយនិងមហាជនទូទៅគេសង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនតាំងតែតាមដាននៅបោះហាសន្យានយោបាយរបស់លោកសាមរងស៊ីថ្លៃនៅក្រៅប្រទេសរហូតជំរញឱ្យលោកហ៊ុនសែនមិនត្រឹមតែមិនឆ្លងឆ្លើយជាមួយលោកសាមរងស៊ីដោយដែលលោកហ៊ុនសែនតាំងតែប្រកាសនោះទេតែលោកហ៊ុនសែនថែមទាំងបានរៀបចំយន្តការដើម្បីទប់ទល់នឹងឥទ្ធិពលរបស់លោកសាមរងស៊ីថែមទៀតផងនោះអ្នកក៏បានដេថា លន់សានបានប្រកក្របវិធីសាសរ៉ាងមិនឲ្យលោកស ாம் រងសីអាចវិលចូលស្រុកវិញបានលោកស ாம் រងសីប្រកាសពីផែនការវិលចូលស្រុកនៅថ្ងៃទី9ខ ích ាឆ្នាំ2019និងគៀកកឲ្យសកម្មជននៅក្រៅប្រទេសចូលស្រុកជាមួយនឹងអ្នកគមត្រនៅក្នុងប្រទេសទៅទទួលលោកបាយជាលន់សានតុបស្កាត់នឹងបានគម្រេចកំហိုင်းមិនឲ្យក្រុមហ៊ុនអាកាសចរណ៍របស់លោកស ாம் រងសីវិលចូលកម្ពុជាវិញបានឡើយលើនេះលន់សានបានប្រាប់រដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យលោកស ாம் រងសីឆ្លងចូលកម្ពុជាតាមព្រំដែនថៃនោះទេ ក្រៅពីរារាំងលោកសំរងស៊ីមិនឲ្យចូលច្រកបានលុហ៊ុនសានបានធ្វើទុកបុកម្នេញសកម្មជននិងអ្នកគ្រប់គ្រងគណៈបកប្រឆាំងណាដល់ហ៊ានបង្ហោះសារឬប្រកកប្រកាសចូលរួមណໍາដឹកនាំជាមួយលោកសំរងស៊ីមានសកម្មជនបកប្រឆាំងច្រើនក៏បានលុហ៊ុនសានចោតប្រក័ណ្ណនិងចាប់ដាក់កុករហូតមកដល់បច្ចុប្បន្ននៅពេលរៀបចំយុទ្ធសាសមិនឲ្យលោកសំរងស៊ីវិលចូលច្រកវិញបានហើយលុហ៊ុនសានជារឿយៗបែរជាថ្លែងឌឺដងថាលោកសំរងស៊ីជាអ្នកនយោបាយកំសារុតចោលប្រជាពលរដ្ឋមិនហ៊ានចូលច្រកទៅវិញ ប៉ុន្តែទាំងលោកសំរងសីទាំងមន្ត្រីនិងសកម្មជនបកប្រឆាំងបានត្រូវបានថ្លែងតាមលាការចាប់ប្រកាន់និងក៏ហៅចូលរំសវនាការមកដល់សប្តាហ៍ថ្មីនៅតែតតូចឲ្យលោកហ៊ុនសែនបាក់ផ្លូវឲ្យពួកគេវិលចូលកម្ពុជាវិញបទុច្ចរិតថានៅពេលមកដល់កម្ពុជាលោកហ៊ុនសែនចាប់ពួកគេដាក់កុកកដ ாய் ប៉ុន្តែគឺមើលឃើញថាលោកហ៊ុនសែនមិនខ្លាហានហ៊ានឲ្យលោកសំរងសីវិលចូលស្រុកវិញបាននោះឡើយមកដល់ត្រង់ចំណុចនេះប្រហែលជាគេអាចធ្វើសេចក្តីសន្និដ្ឋានបានថាលោកសែនមិនងាយបន្ធូរដៃឲ្យលោកស លោកហ៊ុនសែនអាចដោះលែងសកម្មជនសង្គមឲ្យមានសេរីភាពខ្លះខ្លះដើម្បីបង្ហាញឲ្យសាគមអន្តរជាតិឲ្យឃើញពីភាពធូរស្បើយស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមខ្លួនជាប្រធានអាស៊ានបដូវែនប៉ុន្តែលោកហ៊ុនសែនប្រហែលជាមិនអាចបន្ធូរបន្ថយឲ្យលោកសមរង្សីមន្ត្រីនងសកម្មជនបកប្រឆាំងបាននោះទេពិភពហាវត្ថមានរបស់លោកសមរង្សីនៅក្នុងប្រទេសបានប្រកាសជាធ្វើអរគូរង្គើដល់ការកាត់អំណាចរបស់លោកហ៊ុនសែននឹងអ្នកចំនួនក្រៅរបស់លោកសរុបសេចក្តីមកតរាមណាលោកសមរង្សី នៅតែអាចបន្តប្រៅវោហាសាសនយោបាយដរាបនោះលន់ហុនសាននៅតែបន្តបរំពីអត្តពលរបស់លោកស ாம் រាជនសីការបញ្ចូលដៃរបស់លន់ហុនសានចំពោះលោកស ாம் រាជនសីក៏អាចជាការចាប់ផ្ដើមចំពោះទៅរកការបាត់បង់អំណាចរបស់លោកហ៊ុនសានដែរដូច្នេះហើយទើបគេមើលឃើញថាលន់ហុនសានបន្តតាមគំនិតលោកស ாம் រាជនសីនឹងបាក់ពូដើម្បីការពីអំណាចរបស់លោកនិងក្រុមគ្រូសាប៉ុន្តែបលន់ហុនសានបន្តធ្វើដូច្នេះការរីគុណពីសាគមអន្តរជាតិក៏នឹងបន្តកើតមាន អន្តរកម្មទន់ទន់ក៏ប្រហែលជាអាចនឹងក្លែមើលលោហុនសាននិងប៉ពួររបស់លោកដែរចំណាយអៃលោកសំរងសីវិញបើទោះជាលោហុនសានមិនបន្តដូចក្ដីលោកសំរងសីក៏បានប្រកាសរួចហើយដែរថាលោកនឹងនៅតែបន្តជួយឆ្អើពីនយោបាយនៅកម្ពុជាជាដរាបខ្ញុំទីនសាការីយ៉ាអេសេសេរីប្រធានាទីវ៉ាស៊ីនតោន ល <mí> ោកនាងកញ្ញាជាទីមត្រីលោកនាងកំពុងតាមបារស្រាប់ការផ្សាយរបស់វិទ្យុអសីស្រីទីក្រុងទីនីវ៉ាស៊ីនតោនស្ថានរដ្ឋអាមេរិកកម្មវិធីផ្សាយរបស់វិទ្យុអសីស្រីផ្សាយដំណើរគ្នាតាមរយៈរលកធរការខ្លៃឬសោតវេវពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធរការខ្លៃ9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រ ពេលយកចាប់ពីម៉ៅ7កន្លះដល់ម៉ៅ8កន្លះតាមរយៈរលកធរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង155155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអសីស្រីសម្រាប់ប្រឹកនេះចប់តែប៉ុនេះ